ជម្រាបសួរសួស្តីអ្នកទាំងអស់គ្នានេះគឺជាវីដេអូភាគ5នៃក្នុងមេរៀនអូតូអានចុងនៅក្នុងនេះគឺដល់ចំណុចទី9របៀបរំលាយអាំងដោយតង់អលនៃបូប៊ីននៅក្នុងដំណိုင်းនៃអាំងដោយតង់អលនៃបូប៊ីននេះវាមាននៅចំនួនករណីច្រើនដែលយើងត្រូវសិក្សា នៅក្នុងនេះទាំងអស់ខ្ញុំលើកយកមកនៅ6ករណីតែតាមប្រភេទនេះផ្សេងៗនេះនៃលំហាត់គេឲ្យណាបានណេថានីតិវិធីនៅក្នុងការដោះស្រាយលំហាត់វាទៅតាមប្រភេទលំហាត់ដែលគេឲ្យក្នុងប៉ាត់ពុធក្នុងលក្ខណ្ឌនៃលំហាត់ដែលគេឲ្យលក្ខណ្ឌទី1 solenoid គេដឹកប្រវែង L ប្រវែង L បានណេថាប្រវែង bobbin ដែលតាំងដោយញាត់ L ទូចចំនួនជុំនៃរុំជំនការគេអាចหาចំនួនជុំទេគេหาថាចំនួនស្ពី ចឹងបែរជាស្វីរនឹងជុំដូចគ្នាទេណាចឹងបែរណែនថាគេប្រាប់ចំនួនជុំហើយនឹងផ្ទៃមុខកាត់នៃខ្សែចំលងអូខេកន្លែងនេះគឺសញ្ញាតិចវាទៅជាអក្សរ A កន្លែងនេះគឺអក្សរ A ឯងណាបែរណែនថាចំនួនផ្ទៃមុខកាត់នៃខ្សែលងគឺតាំងដល់ A គឺយើងអាចប្រើបាន2ករណីបើគ្មានស្នោដែរមានតែ L ស្មើ1សរអ័នការ៉េលអលកូណាស់ A ទេ ប្រវន្ឋមានស្នោដែកខែមួយទៀតគឺមួយអេមួយអេឥឡូវនេះខ្ញុំសូមលើកយកនៅចំណុចដែលមានស្នោដែកនិងគ្មានស្នោដែកយកមកទាញរោរូបមន្តផ្សេងទៀតកាងរថាគេសួររណាអញ្ចឹងករណីដែលមានស្នោដែកយើងឃើញមាននឹងលស្មើនឹងមួយសរោមួយសរោ ម okay. ួយស្រោអូខេសំលុបចេញវិញបន្តិចណាអលស្មាជាមួយនឹងមួយស្រោអន្តរ៉េលអលកូនអករណីដែលគ្នាស្នោដែរអញ្ចឹងក្នុងករណីនេះបុកគេចង់ទីរោមួយស្រោវិញអញ្ចឹងមួយស្រោស្មាជាមួយនឹងអលទូចបោះទៅខាងនេះអញ្ចឹងវាតែទីអលទូចអល អ័នការ៉េគនហើយអាបើករណីដែលគេចោលទិញរកអលទូចវិញណមកហើយអឺទូចស្វាជាមួយនឹងស្វាជាមួយនឹងមួយសរោអ័នការ៉េលឺអលធំគនហើយអាបើករណីដែលគេចោលទិញរកអា ຈັ່ງຫນ້ວມឲ្យ a ສະມາជាមួយຫນັງອັນ Túi kuna al ອັນ Túi kuna al ແຈກឲ្យ1 zero n care 1 zero n care ເຈົ້າວ່າກະໃດທີ່ຕ້ອງຕີ n care វិញກະໃດທີ່ຕ້ອງຕີ n care ບໍ່ທີ່ຕ້ອງຕີ n care ຕໍ່ທີ່ n ຈິງຊັ້ນ ចឹងនៅ n ក៉ារេនេះយើងឃើញថា n ក៉ារេនេះក្នុងករណីដែលគេទីរក n ក៉ារេគោលម្ដងមកគឺចង់ទីរក n តែយើងថៃឆ្លងកាត់ n ក៉ារេសិន n ក៉ារេនៅកន្លែងហ្នឹងយើងឃើញថាវាស្មើជាមួយនឹង l ធំគុណនឹង l ទូចចែកឲ្យ1ស្រូវគុណហើយអទៅពេល n ទូចនេះ អានអានដែលលេងលើជីការ៉េបើសំទោមិនមែនអន្ទួយគឺអានដែលលេងនៅជីការ៉េហ្នឹងវានัวមកអានេះវាស្មាហ្នឹងរឹសនៃម្ដងហ្នឹងរឹសនៃអលធមគុណនៃអលទួយចែកឲ្យ10គុណជាមួយនឹងអ10គុណជាមួយនឹងអឥឡូវកន្លែងនេះយើងឃើញថាបូសិនគេប្រាប់ថាមានស្នោដែក ចឹងបានឯងថារូបមន្តនឹងវាដូរគ្នាបន្តិចបានឯងថាគេដូរកន្លែងនេះវាទៅជាវាទៅជាអ l ស្មើជាមួយនឹង១ស្រោ១ air n កែលើ l កូន a អញ្ចឹងបានឯងថាមានមួយ air នៅកន្លែងនេះយើងមើលនៅថៃកន្លែងហ្នឹង រូបមុននេះបានតែទាញនៅក្នុងករណីដែលគ្មានស្នុតដែរជោះបើមានស្នុតដែរមាន1អែកន្លែងហ្នឹងអញ្ចឹង1អែហ្នឹងបានតែវាជាប់1សរោអញ្ចឹងលក្ខខណ្ឌវាបានតែថាវាគ្រាន់តែដូចទីតាំងជាមួយនឹង1សរោអញ្ចឹងឥឡូវកន្លែងនេះបើយើងចង់ទាញរំ1សរោអញ្ចឹងអរូបមុននេះវាត្រូវដូរដែរជោះមាន1អែគុណជាមួយនឹងអីគុណជាមួយនឹងអ័នក៉ារ៉េអអញ្ចឹងបាន1អែនៅខាងក្រោមដែលយើងត្រូវថែមអតបមកបើគេទាញរអ យើងហៅថាមួយស្រោនេះអញ្ចឹងបានថារូបមន្តនឹងមានគុណជាមួយនឹងមួយអេនៅខាងលើមួយតាបុកគេចង់ទីរអអាអានៅខាងនេះមួយស្រោនឹងមួយអេនៅជាប់គ្នាពីព្រោះបានថាអត់បែកគ្នានៅកន្លែងហ្នឹងអញ្ចឹងនៅកន្លែងនេះគឺថែមជាមួយនឹងមួយអេមួយទៀតទៅបុកគេចង់ទីរអអវិញអញ្ចឹងមួយអេនឹងមួយស្រោនៅជាមួយគ្នាអាហ្នឹងរបៀបនៃការទីបានថារូបមន្តករណីមានស្រោដែរ នឹងគ្មានស្រដ ਾਇ យើងគ្រាន់តែគិតថាមានមួយអែនិងមួយស្រោបើសិនជាមានមួយអែនិងមួយស្រោនៅជាប់គ្នាយើងគ្រាន់តែបំបីតាមលក្ខខណ្ឌហ្នឹងទេបំបីតាមលក្ខខណ្ឌហ្នឹងទេអូខេឥឡូវក្នុងចំណុចនេះខ្ញុំ BPM2 ចំណុចទី1ហើយហើយអូចំណុចទី2 Solenoid ដែរតែករណីនេះគេប្រាប់មៀតនៃ Solenoid វិញ មាន density ឬ bobbin ចំនួនជុំរុំក្នុង1ម៉ែត្រប្រយ័ត្នបាយឯង n ទូចនិង n ធំខុសគ្នា n ទូចបានឯងចំនួនជុំរុំក្នុង1ម៉ែត្រឬក៏លំហាក់ណាស់គេដាក់ក្នុង1ឯកតាអញ្ចឹងវាដូចគ្នាទេអបើគ្មានស្នោដែកអញ្ចឹង l ស្មើ1 0 n carré ໄວ້ឲ្យបើមានស្នោដែកក្រាន់តែលើស1ឥឡូវខ្ញុំបកស្រាយពីការទីញរូបមន្តនឹងអស់ នៅនោះនេះយើងឃើញថាអលស្មានឹងមួយស្រោអ័នការ៉េវ៉ៃអញ្ចឹងបងគេចង់ទីរមួយស្រោស្មាជាមួយនឹងអលលើអ័នការ៉េវ៉ៃបើគេចង់ទីរវ៉ៃស្មាជាមួយនឹងអលលើមួយស្រោអ័ន តើម៉េចគេចង់ទាញរអណនៅនោះហ្នឹងករណីលំហាតគេអត់ដែលសួររអណការ៉េកំរងនឹងមានគេសួររអតអណទេចឹងកន្លែងនេះបើយើងចង់ទាញរអណតទាញរអណការ៉េចេញសិនអណការ៉េស្មើជាមួយនឹងអល1ស្រោវៃ1ស្រោវៃនាំឲ្យអណនេះ dưng khọn a yo ហ្នឹងលើជាឬការ៉េមកលើជាឬការ៉េវាទៅជា l លើ1 zero y តាមឡើងទេតាមឡើងទេចូលប្រសិនបើក្នុងនេះវាមានសន្លដែរជឹងវាមាន1 zero 1 r 1 r ហើយនឹង n ការ៉េ y n ការ៉េ y អញ្ចឹងកន្លែងនេះ យើងឃើញថាមួយស្រោនៅនេះមួយស្រោជាប់នឹងមួយអានការ៉េហ៎បើមួយស្រោមកខាងនេះចឹងបានមួយអេនហ្នឹងខាងនេះមួយអេនហ្នឹងនេះអបវឯងចឹងបានមួយអេនអេននេះនេះអានការ៉េចឹងមួយអេនអេននេះដែរមួយអេនអេននេះនាំមកខាងនេះក៏មានមួយអេនដែរចូលប្រសិនបើគេទីញរោមួយអេវិញបើទីញរោមួយអេស្មើជាមួយនឹងអអា លើមួយស្រោអានការេ8អានការេ8អញ្ចឹងមានថាករណីដែលមានសរដាច់វាលឺតែការទាញរុំមួយអែមួយបំណក់កែវិញហ្នឹងគឺមួយអែចំនួននៅកន្លែងទីតាំងដែលជាប់គ្នាជាមួយនឹងមួយស្រោមួយស្រោអូខេអញ្ចឹងមានថាចំណុចទី2គឺខ្ញុំបានបកស្រាយនឹងទាញរូបមົນឲ្យហើយឥឡូវនេះយើងចូលដល់ចំណុចទី3ករណីលំហាត់ solenoid rail តែគេប្រាប់ចំនួនសន្ទប់ដែលរុំនៅលើបូប៊ីនជាងគេរុំលើបូប៊ីនហើយមាន x សន្ទប់ប្រវែងអង្កាត់ចិត្តខ្សែចម្លង d ទូយព្យាត់យ៉ាយនៅក្នុងអង្កាត់ចិត្តមាន2អង្កាត់ចិត្តនៃសូលេនអ៊ីតនិងអង្កាត់ចិត្តនៃខ្សែចម្លងជាងជ័យគ្នាបានចាប់បោះក្នុងនេះខ្ញុំនិយាយអំពីអង្កាត់ចិត្តនៃខ្សែចម្លងឲ្យនឹងមៀតឲ្យនឹងមៀតជាងខ្លៃនេះយើងប្រាក់អានេះបានអលនេះវាស្មើ1សរោ x² ឬ d² គុណឲ្យវៃឬកោបើមានសណ្ដែកកន្លែងនេះវាគឺយើងធ្វើថែមមួយ r មួយទៀតមួយ r មួយទៀតអញ្ចឹងកន្លែងនេះវាខុសគ្នាតែប៉ុណ្្នឹងដែរទេអញ្ចឹងកន្លែងហ្នឹងខ្ញុំឃើញថារូបម ुण ហ្នឹងវាបានមកពីកករណីដែលគិតចំនួនជុំអញ្ចឹងគេវាបង្ហាយមកពីរូបម ुण ខាងលើណារូបម ुण ខាងលើឥឡូវខ្ញុំសូមបកស្រាយ ពីអម្លិចហ្នឹងបានឯងខ្ញុំយកតែលទ្ធផលនៃការចេញហ្នឹងបកស្រ াই ថាមិនក៏បានតែមួយស្រោអិចក៉ារេឌីក៉ារេលូវឯងយើងអាចបកស្រ াই ចេញបានពីរូបមន្តអលស្មើនឹងមួយស្រោអិនក៉ារេលឺអលគុណនឹងអបានទីញចេញមកក្នុងករណីដែលគេប្រាប់ខ្សែចំឡងអចំនួនសត្វអង្កាត់ផ្ចិតនៃខ្សែចំឡងជាមួយនឹងមៀបវិញអញ្ចឹងឥឡូវនេះ យ you know. ើងស្រង់តិន្នៃនេះមកនាយនេះខ្ញុំគ្រាន់តែទាញនេះឲ្យណាយើងអាចទាញចេញមកពីរូបមុតណានេះបានដើម្បីទីរាល់នេះបានក្នុងកណីដែលគេប្រាប់ចំនួនសត្វតបកបចិត្តនេះខ្សែចម្លងជាមួយនឹងមេតអញ្ចឹង10 x ^ d ^លើគុណឲ្យវៃអលវាស្មើជាមួយនឹង10 x ^ឬ d ^គុណឲ្យវៃ អលៃនេះករណីនឹងបើគេចង់ទាញរ1ស្រោវិញ1ស្រោអញ្ចឹងវាស្មើជាមួយនឹងអលដេក៉ារ៉េលឺអិចក៉ារ៉េវ៉ៃបើគេចង់ទាញរវ៉ៃអញ្ចឹងវ៉ៃស្មើជាមួយនឹងអល d² l 1ស្រោ1ស្រោ x² y បើសិនជីកេចង់ទាញរ x ចឹងយើងត្រូវឆ្លងកាត់ x² សិន x² វាស្មើជាមួយនឹង l d² លើ 1s v 1s v ចឹងនោមឲ្យនោមឲ្យ x នោមមក x ស្មើជាមួយនឹងរឹសនៃម្ដុំហ្នឹងរឹសនៃម្ដុំហ្នឹងវិញខុសគ្នាតែប៉ុណ្្នឹងឯងខុសគ្នាតែប៉ុណ្្នឹងអូបើសិនជាចង់ទាញរ៉ដេការ៉េយើងចង់ទាញរ៉ដេតស្លងកាត់ការ៉េសិនចឹងកន្លែងហ្នឹងវាស្មើជាមួយនឹង មួយស្រអុយ x² y ចែកឲ្យ l ចែកឲ្យ l ចែកឲ្យ l បើប្រើឲ្យ l យើងឃើញថាកន្លែងនេះយើងលុបតា ² ចេញមកហើយពាក់ឬមកបានហ្នឹងពាក់ឬមកបានហ្នឹងអញ្ចឹងវាទៅជា d ស្មើជាមួយនឹងកន្សោមនេះមើលដល់ឡងកន្សោមនេះមើលដល់ឡង ជို့บ่មាន 1r អញ្ចឹង 1r នៅទីតាំងនេះអស់ហើយស្មើនឹង 1s រោ 1r តម្លៃនៃ x² លើ d² គុណហើយអញ្ចឹង 1r យើងជំនួសចូលមកកន្លែងណាដែលត្រូវទីតាំងមួយមួយ 1s រោដែរ 1s រោវាជាប់មួយ x² នេះ 1s រោ x² អញ្ចឹងយើងឃើញ x² មកខាងនេះអញ្ចឹងបានថា 1r ក៏មកខាងក្រោមដែរអូ ចា <new> ំឡ <laughs> ៅមួយសរោជាប់មួយអេចឹងយើងទៅជាមួយអេនេះអោះនៅខាងនេះជាប់ជាមួយនឹងមួយសរោដែរមួយអេនៅខាងនេះក៏មានមួយអេដែរនឹងគឺកន្លែងមួយយើងគ្រាន់តែទាញក្នុងរូបមົນដើមនៃករណីដែលគ្មានស្នោដែរយើងក៏អាចនឹងការទាញលំនាំនៅក្នុងករណីដែលមានស្នោដែរមានស្នោដែរ OK ចំណុចនេះខ្ញុំបកស្រាយឲ្យក្នុងករណីនៃធំអពុមំរងទុកក្នុងបប៊ីនករណីបំរងទុកនេះបប៊ីនករណីទូទៅគឺអាំងដោយតង់យើងអាចទាញនេះបានជារូបមន្តដើមណារូបមន្តដើមនៃករណីទូទៅតែបើសិនជាគេប្រាប់ថាករណីនឹងចរន្តថេចរន្តថេវាអ៊ីវាស្មើនឹងអ៊ីម៉ាក់ស្មើថេជួនកាលវាគេដាក់អ៊ីម៉ាក់វានៅមិនអ៊ីមួយទៀតអាចចេះគឺអ៊ីស្មើជាមួយនឹង Kè kè kì kì no. e នៅក្នុងប្របថេស្មើនឹង e អចិនត្រៃនេះអតិបរមានេះអតិបរមាអញ្ចឹងវាអាចស្មើ3តង់អញ្ចឹងបានហ្នឹងអញ្ចឹងកន្លែងនេះបើសិនគេប្រថានៅក្នុងប្របថេវាកន្លែងនេះគឺគេដាក់ e មកក ਰੇ អញ្ចឹង l វាស្មើឲ្យជាមួយនឹង2 l ឬ e មកក ਰੇ នៅក្នុងករណីនេះគឺ l ជ ாய் ឲ្យ e ក ਰੇ ករណីទូទៅក្នុងករណីដែលចរន្តនៅក្នុងពេលណាមួយអូខេ ចឹងរូបមន្តនេះខ្ញុំអត់ក្នុងការទីញឲ្យទេពីព្រោះវានៅក្នុងលំនាំនៃការទីញនៅខាងលើខាងលើមុនមុនដែរខ្ញុំទីញអស់ហើយរួចហើយចំពោះ th2 to to វាស្មើ l chair ចឹងនាំមក l ស្មើ to គុណអស់ r ចឹងយើងប្រើនេះក្នុងករណីដែលគេប្រាប់ th2 ក្នុងករណីដែលគេប្រាប់ th2 គេមួយនឹង race stong អាចចំពោះនៅក្នុងករណីផ្លុចម៉ាញេទិកគឺយើងគេប្រាប់ផ្លុចជាមួយនឹងបំរែមរួលចរន្តចឹងអលវាស្មើនឹងវីចៃអេវីចៃអេក្នុងមួយស្លឹកនេះយើងអាចនឹងការក្នុងការ print screen សម្រាប់កុំសិទ្ធិដែលមើលនៅផ្ទះទៅគឺសម្រាប់ print screen ទុកមើលនៅខាងក្រៅពីពួរបានន័យថាចិញ្ច្រំរូបមົນឲ្យក្នុងក្របករណីលំហាត់ដែលងាយក្នុងការចេញហើយគេសួររកអង្គដូចតង់ គេអាចសួររោបានក្នុង6ករណីហ្នឹង6ករណីហ្នឹងប្រយ័តប្រយាយមែនតើណាប្រយ័តប្រយាយមែនទេក្នុងការគណនាមួយមួយអូខេឥឡូវនេះខ្ញុំសូមមកចូលក្នុងការសង្ខេបលំអិតនៅក្នុងតំណិចទី10 ចំណុចទី10នេះគឺរបៀបរកកម្លាំងអក្សរសនីចលកអូតូអាំងដេវក្នុងនេះខ្ញុំសូមលើកយក3ករណីដែលគេចូលចិត្តក្នុងការជិះនៅក្នុងលំហាត់ណាទី1ចំពោះរូបមន្តទូទៅរូបមន្តទូទៅរបស់គេគឺអឺស្មើនឹងដកអល DE ឬ DE T អញ្ចឹងបានថារូបមន្តទូទៅអញ្ចឹងរូបមន្តទូទៅនេះគឺយើងត្រូវដឹកអលដឹក DE ដឹក DE T DE និង DET បានន័យថាដេទូចទាំងអស់ដេទូចបានន័យថាវគឺជាដេរវេដេរវេនៃចរន្តធៀបនឹងរយៈពេលបានន័យថាអនាគមនេះតេតែបើសិនជាក្នុងករណីហ្នឹងគេប្រាប់មកចរន្តប្រែប្រួលចរន្តប្រែប្រួលតែប្រែប្រួលនឹងក្នុងតម្លៃជាលេខវាអត់មានអនាគមនេះតេណាបានន័យថា E អង Eder ប្រែប្រួលប្រែប្រួលពី E អងទៅ Eder ក្នុងរយៈពេលតអទៅតេ der ដែរអញ្ចឹងបើគេចែកមកវាទៅជា data វិញហ្នឹង ពីព្រោះបានឯងវាជាតម្លៃលេខជាក់លាក់យើងអាចដេរវេបានទេយើងដេរវេបានប៉ុន្តែវាចេញជាអនុគមន៍នេះថេអញ្ចឹងជាវាជាចំនួនថេបើថេ D D E ឬ D T ស្មើអាដែរចំនួនចូលនៅក្នុងលេខ1មកដើម្បីរកតម្លៃអើអញ្ចឹងកន្លែងនេះវាប្រែព្រោះបើសិនជាលេខថេហើយគេប្រាប់នៅបំរាមរួអ៊ីអងទៅអ៊ីដឺតេអងទៅតេដឺកន្លែង D E ឬ D T ស្មើជាមួយនឹង D T I ឬ D T តែវិញ អានឹងមិនចាក់កន្លែងហ្នឹងមិនចាក់កន្លែងហ្នឹងបានន័យថាយើងអាចនឹងប្រែព្រួលទៅលក្ខណៈបប្រតិបត្តិចឹងហើយចំពោះចរន្តមានដំណ ্লাই ប្រែព្រួលមានសមីការរៀងឯងជាទូទៅរៀងនេះគឺរៀងជាសមីការបន្តណារៀងសមីការបន្តនៅក្នុងកណិតាជាគឺ y ស្មើ ax + b ax + b ចឹងនៅក្នុងនេះដូចគ្នាណា e ស្មើនឹង at + b ពីព្រោះអនុគមជាមួយនឹង t y អនុគម1 x នៅក្នុងគណិតវិទ្យាណាក់ទី9ណាណាក់ទី9និងណាក់ទី10ចឹងបោដេរីវេទៅវាជាអនុគមនេះតេចឹង3នេះជាចំនួនថេចឹងដេរីវេនេះចំនួនថេស្មើ0ណាដេរីវេសមីការទី1ដេរីវេទី1ចឹងបាត់តេចឹងនៅសោះតា a ទេយក a ហ្នឹងជំនួសចូលនៅក្នុងនេះមកឃើញដូចគ្នានេះក៏ជាតម្លៃ a ជាតម្លៃលេខជំនួសចូលក្នុងនេះមកករណីដែលគេប្រាប់ប្រែប្រួលពី e អងទៅ e ដឺ ហើយកណីនេះគេប្រាប់តៃអនតេដឺតែក្នុងនេះគេប្រាប់ជាអនាគមគេប្រាប់រយៈពេលអញ្ចឹងដេរវេមកវាបានតម្លៃ A ជំនួសចូលក្នុងនេះមកគុណជាមួយនឹង L ឃើញតម្លៃនៃកម្លាំងគីសនីចោះកោអូតូអង្គនាវិយហ្នឹងនៅរូបមុំ1ទៀតគឺយើងឃើញថាអ៊ើវាស្មើនឹងដកដេហ្វីឬដេតេប្រយ័តប្រយាយយ៉ាងហ្នឹងណាអ៊ើស្មើនឹងដេរវេនៃបំរំរូបផ្លូចចាយនឹងរយៈពេលមួយទៀតអញ្ចឹងប្រយ័តប្រយាយ នៅក្នុងនេះខ្ញុំលើកយកតែក្នុងករណីដែលគេប្រាប់ទូទៅគឺ -l d ឬ d t ករណីដែលគេប្រាប់មកជាតម្លៃលេខពិតប្រកបហើយមានបម្រាមរូលឬក៏គេប្រាប់មកជាអនុគមហ្នឹងរបៀបនៃការដោះស្រាយអាហ្នឹងគឺចំណុចគន្លឹះសំខាន់នៅក្នុងការគណនាលំហាត់អូខេឥឡូវដល់ចំណុចលេខ11ចំណុចលេខ11នេះរបៀបរ៉ូតង់សុងរបៀបគូលនៃ circuit a l ក្នុងលំហាត់ជួនការគេលេងពាកគេឲ្យដាក់ circuit a l គេដាក់ d pole a l d pole បានន័យថា pole 2អញ្ចឹងបានថាវាមានគ្រឿងទទួល2នៅក្នុង circuit ហ្នឹងគឺអង្គដូចតង់និង resistor អង្គដូចតង់គឺ l resistor គឺ r ឥឡូវនេះខ្ញុំមាន2ចំណុចដែលត្រូវនិយាយគ្នាបើសិនគេគិតតម្លៃ resistor ក្នុង bobbin ចឹងបានថានៅក្នុងនេះគេគិតដល់លៃរេស្តង់ចឹងវាមាន L ហើយក៏វាមានដល់លៃរេស្តង់ R ដែរដោយសារគេបូប៊ីននៅគេពេលដំណើរការវាអាចឡើងកម្ដៅចឹងវាកើតនូវមានរេស្តង់ក្នុងចឹងវាត្រូវជា V ស្មើ E កនឯ R + L d E / d t E នៃការរត់នៅក្នុងនោះ ចឹងវាទៅជា e * r ពីព្រោះយើងគោរពទៅតាមច្បាប់អូម b o l d e l d e t ដោយសារគេគឺមានបំប្រែបំរួលនៅកម្លាំងអគ្គិសនីចោះលកអ l d e l d e t មិនក៏បានបោកមកពីណាពីព្រោះបានឯងមកដុំនេះវាត្រូវនឹងដកវាទៅជា e យើងសុំគិតនៅស្លឹកបន្ទប់មួយហើយ រូបមន្តពេញមកវាវាទៅជាវៃនឹងវាស្មាជាមួយនឹង e r - er - er ដោយសារអីនេះទិដ្ឋដែលនៃនៃនៃកํานាគឃីសនីចកកវាទៅដកអញ្ចឹងបន្ទាប់ទៅដក er er ហ្នឹងវាស្មាជាមួយនឹងដកទៀតដក er វាទៅជាដកដកកតាដក l d e លើ d t បន្ទាប់ទៅដកប៉ះដកវាទៅជា បូកវិញទាំងពីរតែជបូក L DE លើ DT DT អញ្ចឹងបើយើងចំនួនចូលនៅក្នុងនេះវាទៅជាបូក L DE លើ DT ហើយបើសិនជាក្នុងកាលណៃដែលយើងមិនអាចគិតនៅក្នុងតម្លៃនៃរេស្តង់ក្នុងបូប៊ីនវាននេះបានន័យថាវាតម្លៃទុយពេកយើងអាចចោលបានអញ្ចឹងវាទៅជានៅសតតែ V វាស្មើនឹង L DE លើ DT ប៉ុណ្ណោះ DE លើ DT ប៉ុណ្ណោះ កំពស so e ់ solenoid ចឹងខ្ញុំចូលដល់ចំណុចទី3ចំណុចទី2សំដោះដែលមានតែគ្រឿងទទួលជា bobbin ដែលមានគ្រឿងទទួលជា bobbin កន្លែងនេះគឺសមការមិនមែនគ្រឿងទទួលជា bobbin ទេគ្រឿងទទួលជា bobbin និង resistor bobbin ray C តង់អញ្ចឹងបើណេថាវាមានគ្រឿងទទួលពីរនេះរេស្តង់ផងបូប៊ីនផងអញ្ចឹងអានេះគឺមានតង់ចុងមួយនេះតង់ចុងមួយដែរតរោតង់ចុងសរុបបើណេតង់ចុងនៃម្ដុំនេះ L បូកតង់ចុងម្ដុំនេះ R នៅក្នុងករណីដែលគ្រឿងទទួលជារេស្តង់ហើយនឹងបូប៊ីនអញ្ចឹងប្រសិនបាប្រសិនបាគេកឹតតម្លៃរេស្តង់ក្នុងបូប៊ីនដូចនៅក្នុងនេះដែរគេកឹត R តូច ចឹងវាតើជា E កត្តា R បូក R ធំបូក L DE e e. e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 , L DE តៃប្រសិនបើគេអត់កឹកតម្លៃរេស្តង់ក្នុង Air ទូចទេចឹងវានៅមាន E រាពីពួក R ធំហ្នឹង R របស់គ្រឿងទទួលជារេស៊ីស្តង់มันមាន R នៅក្នុងនោះណាគេអត់កឹកគឺអត់កឹក Air ទូចនៅក្នុង Bobin នេះតែ R ធំនេះជាគ្រឿងទទួលរបស់រេស៊ីស្តង់ថាកឹកចឹងវានៅ E R បូក L DE L DE តៃ រូបមន្តពីរនេះប្រយ័តច្រឡំគ្នាអានេះមួយនេះអេអាទុយបាទអ្នកថានៅក្នុងបូប៊ីនអានេះអេធំរបស់គ្រឿងទទួលជារេស៊ីស្តង់អូខេអញ្ចឹងពីរហ្នឹងគឺយើងត្រូវណត់ថៃហ្នឹងកន្លែងហ្នឹងប្រយ័តប្រយែងរូបមន្តមាន4លក្ខខណ្ឌ4លក្ខខណ្ឌដែលមានពីរករណីគ្រឿងទទួលជាបូប៊ីនសតនិងគ្រឿងទទួលជាបូប៊ីននិងរេស៊ីស្តង់បាទមាន C Q R L អានេះ C Q ជា L សត and is q r l e l okay ឥឡ pues... mm... ូវនេះខ nah. ្ញុំសូមរំលឹកអំពីការរកតម្លៃរេស្តង់តាមមូលពីព្រោះជួនកាលទៅគេឲ្យមករេស្តង់ហ្នឹងគឺគេមិនមែនឲ្យមកតែមួយទេគេឲ្យមកជាបង្គុំសេរីក៏មានបង្គុំជាខ្នែងក៏មានករណីបង្គុំជាសេរីរេស្តង់សាក់មូលក្នុងអង្គការខ្លះគេអាចតាំង rt ជាសាក់មូលណា ចឹងប្រែប្រួលទៅតាមគេអបបទរបស់គេចឹង R តេឬក៏ R ធម្មតារូបមន្តទូទៅគឺ R ធម្មតាស្មើជាមួយនឹង R1 + R2 គឺបានន័យថាបង្គុំជាស៊េរីរេស្តង់សមមូលឬស៊េរីស្តង់សរុបដំណ ্লাই រេស្តង់សរុបនោះត្រូវស្មើនឹងផលបូកនៃតម្លៃរេស្តង់នេះមួយមួយបូកបញ្ចូលគ្នាចឹងវាទៅជា R1 + R2 ជួបបង្គុំជាខ្នែង មិនកបារូបមន្តនេះមកនេះខ្ញុំលើកក្នុងករណី12ណាករណី2បានយើងអាចប្រើបានរបស់ករណីទូទៅរបស់ករណីទូទៅនៃបង្គុំជាខ្នែងគឺ1លឺអែស្មើជាមួយនឹង1នៃរេស្តង់ទី1បូក1លឺរេស្តង់ទី2បានន័យថាម៉េច បាននេះថាចំរាស់នៃរីស្តង់សកម្មមូលស្មើផលបូកចំរាស់នៃរីស្តង់ទី1ទី1តម្រូវភាពបាយមកតម្រូវភាពបាយមកអញ្ចឹងខ្ញុំសុំគិតនៅឡាយនេះណាអញ្ចឹងតម្រូវភាពបាយមកវាទៅជា1លើ R នេះវាតម្រូវភាពបាយតិចទៅភាពបាយសរុបគឺ R 1គុណជាមួយនឹង R 2លើអានេះបូកគុណនឹង R 2អញ្ចឹងខាងលើត្រូវគុណជាមួយនឹង R 2ដែរបូកជាមួយនឹង R មួយវិញមើមើត وانه បាទនេះថា R1 ខាងនេះវាថាគុណ R2 ចឹងខាងលើថាគុណ R2 ដែរតទៅទៅ R2 ខាងនេះវាថាគុណ R1 ចឹង R1 ក៏ត្រូវគុណនៅខាងលើដែរបូកចូលគ្នាតែយើងមិនចង់រកចម្រាស់នៃរេស្តង់សាក់មូលណាយើងចង់រករេស្តង់សាក់មូលចឹងវាត្រូវគុណខ្វែងបើគុណខ្វែងវាទៅជាខ្ញុំ R គុណជាមួយនឹងកាតានៃ R r2 + r1 ខ e. e, ្ញ e. ុំអាចសេ r1 + r2 បានស្មើជាមួយនឹង1គុណជាមួយនឹងកន្សោមនេះ r1 + r2 r2 បានអាចនឹងគុណខ្មៃនឹងចង់បាន r បើចង់បាន r បោះឲ្យໄວតែអត់ទាក់ទងមក r តែខាងនោះបានអាចនំឲ្យ r ស្មើជាមួយនឹង1នេះអត់បាច់ដាក់បានជឹងໄວតែជា1 R1 គុណ R2 លើ R1 + R2 អូលោកគ្រូកន្លែងហ្នឹងខ្ញុំពិបាកតែក្នុងករណីហ្នឹងករណីប្រើបានតែចម្ពោះរេស្តង់ម្ងុំ2ណាបានតែបកតូទៅគឺគេបកតូចូលគ្នាតអញ្ចឹងតែវាត្រូវចែកមកកង់មកកង់ហើយបកលេខតទៀតអញ្ចឹងវាត្រូវ CPU ណាតែក្នុងនេះបើយើងមើលទៅបើភាកច្រើនគេចូលចិតចែងម្ងុំរេស្តង់2 តជខ្នែងបាទខ្ញុំលើកមកថាករណីពិសេសគេអាចប្រើអាហ្នឹងបានអេលោកគ្រូជបត់ចឹងខ្ញុំទាញនេះញ៉ៃញ៉ៃហាចឹងយើងមើលនៅខាងនេះបើមើលមួយផ្លេតនេះយើងក្លាច់មកជុំមកហើយនៅកន្លែងនេះក្នុងកន្លែងជុំនេះនិងកន្លែងជុំនេះវាគាត់ដាក់ក្លាច់មកជុំតងសងខានេះសញ្ញាស្មើមកគឺឃើញហើយគឺឃើញញ៉ៃឃើញអូខេឥឡូវនេះខ្ញុំដល់ចំណុច បញ្ចប់នៃវីដេអូក្នុងភាកនេះហើយព្រះពុញោមរំលឹកដល់ចំណិតទី12ហើយអញ្ចឹងបើសិនជាមានចម្ងល់នៅក្នុងការរំលឹកនេះឬក៏នៅក្នុងវីដេអូភាកមុនភាកមុនអ្នកនរអគ្គអាចនឹងខមមិននៅខាងក្រោមបានញោមនឹងព្យាយាមបកស្រាយបន្ថែមទៀតនៅក្នុងវីដេអូបន្តបន្តមកទៀតណាណាអញ្ចឹងជាចុងក្រោយសូមអរគុណអ្នកនរអគ្គដែលតាមដានទស្សនាតាំងពីដើមរហូតមកដល់ចប់សូមអរគុណសូមជម្រាបលា